តើលោកដាបឈួនឬឈួនមកជុលពេជ្រជានរណាលោកដាបឈួនមានទីកន្លែងកំណើតនៅខេត្តសៀមរាបប្រភពខ្លះថានៅខេត្តកណ្ដាលនិងធំដឹងក្តីនៅខេត្តព្រៃវែងនៅដើមទសវត្សឆ្នាំ1960លោកដាបឈួនបានចូលរួមបង្កើតចលនាតស៊ូប្រឆាំងជាមួយបារាំងហៅថាខ្មែរអ៊ីស្រាក់នៅតាមតំបន់ភាគខាងជើងនៃព្រំដែនខ្មែរសៀមក្រោមការជួយគាំទ្រពីសំណាក់សៀម បន្ទាប់មកលោកដាបឈួនបានក្លាយជាមេខ្មែរអ៊ីស្រាអែលដល់បីឈ្មោះប្រចាំតំបន់សៀមរាបនៅខែតុលាឆ្នាំ1946លោកដាបឈួនបានសុំចុះចូលជាមួយសម្តេចព្រះនរោត្តមសីហនុជាផ្លូវការនៅពេលនោះលោកដាបឈួនត្រូវបានសម្តេចព្រះនរោត្តមសីហនុតែងតាំងឲ្យធ្វើជានាយទាហានមានឋានន្តរស័ក្តិជាវរៈសេនីយ៍ត្រីហើយគ្រប់គ្រងទ័ពពិសេសនៅតំបន់សៀមរាបតែម្ដង ដោយសារមានស្នាដៃល្អលោកដាបឈួនត្រូវបានសម្តេចព្រះនរោត្តមសីហនុតំឡើងឋានន្តរស័ក្តិឲ្យជាបន្តបន្ទាប់នៅក្នុងឆ្នាំ1964គណៈប្រតិភូនៃរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោករដ្ឋមន្ត្រីការបរទេសទេពផនលោកនងគីមូនីលោកសំសារីលោកសឿនសានលោកញឹកជូឡុងលោករដ្ឋមន្ត្រីក្រសួងការពារជាតិលោកពុក ហ៊ុនលោកស្រីសាម៉ុននិងលោកសុទ្ធសខនដែលទាំងពីរអ្នកចុងក្រោយជាវីរៈសេនីយ៍ត្រីក្រៅពីសមាជិកប្រតិភូនេះនៅមានអ្នកតំណាងខ្មែរអិសរៈសំខាន់៤អ្នកទៀតគឺលោកដាបឈួនព្រះអង្គម្ចាស់ចន្ទរង្សីលោកពុនឆាយនិងលោកសវាងវង្សដែលត្រូវនាំទៅបង្ហាញនៅអន្តរជាតិក្នុងខណៈជាអ្នកតស៊ូប្រដាប់អាវុធដើម្បីឯករាជ្យពីបារាំង នឹងដែលបានសុំចុះចូលរួមជាមួយនឹងរដ្ឋាភិបាលស្របច្បាប់រួចហើយក្នុងរយៈពេល10ឆ្នាំគឺចាប់តាំងពីលោកដាបឈួនបានសុំចុះចូលមកលោកដាបឈួនត្រូវបានសម្តេចព្រះនរោត្តមសីហនុតែងតាំងឲ្យកាន់មុខតំណែងសំខាន់ៗមួយចំនួនមានដូចជាកាន់មុខតំណែងជាទេសរដ្ឋមន្ត្រីតំណែងជារដ្ឋមន្ត្រីក្រសួងសន្តិសុខជាតិនិងធម្មការ ហើយចុងក្រោយគឺតំណែងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកគ្រប់គ្រងតំបន់សៀមរាបនិងកំពង់ធំនៅពេលនោះអំណាចរបស់គាត់នៅក្នុងដែនដីខេត្តសៀមរាបនិងកំពង់ធំពិតជាខ្លាំងក្លាណាស់លោកដាបឈួនបានគ្រប់គ្រងតំបន់ទាំងនោះល្បីឈ្មោះថាមានភាពប្រិយផ្សៃខ្លាំងម្យ៉ាងវិញទៀតដោយសារតែគាត់មានអំណាចខ្លាំងក្លានៅក្នុងតំបន់នោះគេតែងប្រដូចលោកដាបឈួនទៅនឹងស្ដេចក្រាញ់យ៉ាប់ដូចនោះឯង មានការដំណើរតទៅទៀតថានៅពេលលោកដាបឈួនក្លាយជាចៅហ្វាយខេត្តសៀមរាបគាត់ក៏ចាប់ផ្ដើមប្រដាច់ការបន្តិចម្ដងៗក្នុងនោះល្បីល្បាញថាចាប់រំលោភកូនក្រមុំគេនិងយកកូនក្រមុំគេធ្វើជាប្រពន្ធជាពិសេសបង្ក្រាបយុវជនដែលក្លើបក្លើមក្នុងសង្គមដូចជាយុវជនខ្លះជិះកង់តៃម្ខាងឬដៃកង់ម្ខាងត្រូវលោកដាបឈួនចាប់យកទៅកាត់ចោលជាដើម នៅដើមឆ្នាំ1964លោកដាបឈួនត្រូវបានជាប់សង្ស័យទៅនឹងការរៀបចំផែនការធ្វើរដ្ឋប្រហារយោធាមួយនៅខេត្តសៀមរាបដើម្បីផ្ដួលរំលំសម្តេចព្រះនរោត្តមសីហនុផែនការនោះត្រូវបានគេដឹងថាបានរៀបចំធ្វើដំបូងនៅទីក្រុងបាងកកតែក្រោយមកគេហៅថាផែនការសម្ងាត់ទីក្រុងបាងកកដូច្នេះលោកដាបឈួនបានជាប់ឈ្មោះជាជនក្បត់សម្តេចព្រះនរោត្តមសីហនុនិងប៉ុនប៉ងលួចធ្វើគុតព្រះអង្គ នៅខែមីនាកងយុទ្ធពលខេមរៈភូមិន្ទក្រោមបញ្ជាការលោកឧត្តមសេនីយ៍លន់នល់បានដឹកនាំធ្វើប្រតិបត្តិការគុំគាត់ចាប់ខ្លួនលោកដាបឈួនយកមកកាត់ទោសលោកដាបឈួនដឹងខ្លួនមុនក៏បានរត់គេចខ្លួនយ៉ាងឆាប់រហ័សចូលទៅក្នុងព្រៃទោះជាយ៉ាងនេះក្តីគាត់មិនអាចគេចខ្លួនរួចបានឡើយហើយក៏ត្រូវគ្របកំភ្លើងស្លាប់បាត់បង់ជីវិត នៅភូមិមួយចម្ងាយប្រមាណ50គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបរូបថតស្ដីពីការស្លាប់របស់លោកដាបឈួនត្រូវបានរាជរដ្ឋាភិបាលបញ្ជាឲ្យបិទផ្សាយនៅតាមមុខបណ្ណប្រកាសនៅរាជធានីភ្នំពេញនិងតាមខេត្តនានាលោកដាបឈួនមុខមុនមិនព្រះអង្គជ័យព្រះអង្គចោលលោកដាបឈួន គេគ្រប់គ្នាល្បីថាលោកចេះមន្តអាគមកັບមន្តមុតដុតមិនចេះនោះត្រូវបានគេដឹងថាលោកដាបឈួនមានជំនឿនិងគោរពបូជាយ៉ាងងប់ងុលនិងបារមីព្រះអង្គជ័យព្រះអង្គចោមក្នុងអំឡុងពេលដែលតំបន់អង្គរត្រូវបានគេបោះបង់ចោលរូបសំណាកព្រះអង្គជ័យព្រះអង្គចោមក៏បានបាត់មួយរយៈតែរូបសំណាកទាំងពីរនេះត្រូវបានរកឃើញឡើងវិញក្នុងឆ្នាំ1950
នៅក្នុងព្រៃម្ដុំក្រុងអង្គរធំដោយក្រុមមន្ត្រីអភិរក្សអង្គរខេត្តសៀមរាបដែលគេជឿថារូបព្រះអង្គជេតព្រះអង្គចោមកាលពីដើមត្រូវបានតម្កល់ទុកនៅក្នុងប្រាសាទអង្គរវត្តបន្ទាប់ពីបានដឹងថារូបព្រះអង្គជេតព្រះអង្គចោមត្រូវបានយកមកតម្កល់ទុកនៅអភិរក្សស្ថានអង្គរមកលោកដាបឈួនរួមជាមួយនឹងទាហានរបស់គាត់មួយចំនួនបានវាឆ្មក់ចូលលួចយករូបសំណាកទាំងពីរនេះមកតម្កល់ទុកនៅក្នុងទីចាត់ការរបស់គាត់នៅចិនក្រហមបច្ចុប្បន្នស្ថានភាពស្ថានការអង្គរសិង្ហជូរីថ្ងៃមួយគាត់បានយករូបសំណាកទាំងពីរដាក់ក្នុងរថយន្តរបស់គាត់មកតម្កល់ទុកក្នុងផ្ទះទាហាន5នាក់ទើបអាចលើករូបមួយរួចក្រោយមករូបទាំងពីរនេះបានធ្វើឲ្យលោកដាឈួនមានកម្លាំងលើកអស់មនុស្សលោកធម្មតាដោយគាត់អាចលីដាក់លើស្មានៅរូបទាំងពីរនោះតែមានទម្ងន់សរុប150គីឡូក្រាមបានយ៉ាងងាយគាត់នឹងទាហានរបស់គាត់ពិតជាមានជំនឿយ៉ាងខ្លាំងចំពោះរូបព្រះអង្គជេតព្រះអង្គចោមដោយពួកគេតែងតែចំណាយពេលយ៉ាងហោចក៏កន្លះម៉ោងក្នុងមួយថ្ងៃដើម្បីធ្វើការគោរពបូជានិងបួងសួងឲ្យថែរក្សាពួកគេដំណើររឿងបន្តថាជាមួយនឹងការគោរពនោះព្រះអង្គជេតព្រះអង្គចោមបានពន្យល់សពបំភ្លឺឲ្យលោកដាបឈួនដឹងអំពីគម្រោងការសម្លាប់របស់សម្ដេចនរោត្តមសីហនុដែលបានចោទប្រកាន់ថាគាត់មានគម្រោងការក្បត់និងប៉ុនប៉ងលួចធ្វើគុតព្រះអង្គព្រមតែដឹងអំពីផែនការរបស់ព្រះអង្គតាមរយៈបារមីរូបទាំងពីរអង្គព្រាមលោកដាបឈួនបានរៀបចំរថភ្លៀងខ្លួនទៅព្រំដែនថៃដោយនាំយករូបសំណាកទាំងពីរនោះទៅជាមួយប៉ុន្តែជាសំណាងមិនល្អគាត់មិនអាចលើកលីរូបទាំងនោះបានដូចមុនឡើយដោយទម្ងន់របស់រូបសំណាកព្រះអង្គជេតព្រះអង្គចោមកាន់តែធ្ងន់ឡើងធ្ងន់ឡើងមួយរំពេចដែលមិនអាចឲ្យគាត់នាំយកតាមខ្លួនផងទេតែទីបំផុតដាបឈួនសម្រេចចិត្តកាត់ផ្តាច់កដៃខាងស្ដាំរបស់ព្រះអង្គជេតហើយនាំយកតាមខ្លួនរួចគេចមកព្រំដែនលោកប៉ាន់សឿនអ្នកមើលការខុសត្រូវនិងអាចារ្យនៅដំណាក់ព្រះអង្គជេតព្រះអង្គចោមបានមានប្រសាសន៍ថាដាបឈួនគាត់ជឿណាស់ព្រោះតែព្រះអង្គជួយលោកឲ្យមានបារមីខ្លាំងពូកែហើយនៅពេលដាបឈួនគាត់រត់គេចខ្លួននឹងគាត់ព្យាយាមយករូបសំណាកទាំងពីរទៅជាមួយតែយកមិនដូចឡើយមិនដឹងមកពីអ្វីដូច្នេះលោកក៏គេចខ្លួនឯងតែលោកក៏ត្រូវបានចាប់បាននិងសម្លាប់ចោលតែម្ដងទៅព្រះអង្គមិនអាចជួយលោកដាបឈួនបានទេនោះប្រហែលមកពីគាត់ប្រព្រឹត្តអំពើបាបច្រើនពេកតែលោកនងហៀងអតីតមេតបខ្មែរអិសរៈបានបញ្ជាក់ថាមុនពេលមានអាសន្នម្ដងព្រះនាងជ័យព្រះនាងចោមតែងតែប្រាប់លោកដាបឈួនថាលោកអើមានអាសន្នហើយមានអាសន្នហើយដូច្នេះជានិច្ចកាលដាបឈួនរមែងតែងរត់គេចខ្លួនផុតពីគ្រោះថ្នាក់ក៏ប៉ុន្តែថ្ងៃមួយនាងជ័យនាងចោមមិនបានប្រាប់ហេតុការណ៍ជាមុនតាន់ទើបដាបឈួនខឹងសម្បាដូច្នេះគាត់ក៏កាត់មរៀបដៃមួយរបស់ព្រះបដិមាខាងលើមុននឹងរត់ចូលព្រៃបាត់ទៅហើយមិនយូរប៉ុន្មានដាបឈួនដែលអស់លក្ខក៏ចុះចូលនឹងស្ដាច់ស្របគ្នានោះអ្នកស្រីខឹងប្រណំដែលជាកូនប្ដីក្រោយរបស់អ្នកស្រីឧត្តមស័ក្តិប្រពន្ធលោកដាបឈួនបានដឹងថាមិនតែអ្នកស្រីមិនបានដឹងច្រើនអំពីលោកដាបឈួនតែអ្នកស្រីបានឮម្ដាយរបស់អ្នកស្រីថាលោកដាបឈួនពិតជាមានជំនឿយ៉ាងងប់ងល់នឹងបារមីព្រះអង្គជ័យព្រះអង្គចោមមែនព្រោះព្រះទាំងពីរតែជួយគាត់ជានិច្ចលុះមកដល់សម័យខ្មែរក្រហមគ្រប់គ្រងនៅចន្លោះឆ្នាំ1975-1979រូបសំណាកព្រះអង្គជ័យព្រះអង្គចោមក៏ត្រូវបានក្រុមទាហានខ្មែរក្រហមយកទៅទម្លាក់ចោលក្នុងស្ទឹងសៀមរាបស្រុកកំផាត់ទៅក្នុងពួកបាទស្ទឹងរហូតដល់ខែសៀមរាបត្រូវបានរំដោះនៅឆ្នាំ1979គេជឿថាក្រុមទាហានខ្មែរក្រហមដែលនាំគ្នាដឹកយករូបសំណាកទាំងពីរនេះទៅចោលក្នុងស្ទឹងសៀមរាបបានស្លាប់ដោយសារបារមីរបស់ព្រះអង្គជេតព្រះអង្គចោមនៅក្រោយពេលមិនយូរប៉ុន្មាននៃការយករូបទាំងពីរនេះមកទម្លាក់ចោលក្នុងទឹកស្ទឹងក្រោយមកនៅឆ្នាំ1982ព្រះចៅអធិការវត្តដំណាក់រួមជាមួយនឹងការចូលរួមពីសំណាក់អភិបាលខេត្តសៀមរាបលោកនៅសំបាននាំគ្នាកសាងអាស្រមតូចមួយនៅក្បែរព្រះរាជដំណាក់ស្ដេចក្នុងបរិវេណសួនឯករាជ្យឬសួនដំណាក់ស្ដេចហើយប្រារព្ធពិធីដង្ហែព្រះពុទ្ធរូបទាំងពីរអង្គពីវត្តដំណាក់មកតម្កល់ទុកនៅទីនោះលោកយាយឧត្តមស័ក្តិ
ដែលគេស្គាល់ទូទៅថាយាយកណ្ដុំស័កត្រូវជាប្រពន្ធរបស់លោកដាបឈួនមួយជុលពេជ្រហៅលោកដាបឈួនលោកស្រីខឹងប្រណំអាយុ50ឆ្នាំជាកូនស្រីពៅរបស់លោកយាយឧត្តមស័កបាននិយាយថាលោកដាបឈួនកាលពីធ្វើជាចៅហ្វាយខេត្តសៀមរាបមានប្រពន្ធប្រហែល7នាក់ប្រពន្ធទី1ឈ្មោះតាំងអឹមនិងប្រពន្ធទី2គឺឧត្តមស័កនៅពេលបានលោកតាដាបឈួនជាស្វាមីលោកយាយឧត្តមស័កមានកូនប្រុសតែម្នាក់គត់ដែលបានស្លាប់កាលពីចំនួន7ពតរីឯអ្នកស្រីខឹងប្រណំនិងលោកខឹងសុផនអាយុ52ឆ្នាំគឺជាកូនលោកយាយឧត្តមស័កជាមួយប្តីក្រោយបន្ទាប់ពីលោកតាដាបឈួនស្លាប់ទៅតាមប្រវត្តិខ្លះៗលោកដាបឈួនឬឈួនមជុលពេជ្រជាអតីតទាហានខ្មែរអិសរៈតែក្រោយមកលោកបានរត់មកកាន់តំបន់ព្រៃភ្នំនៀភ្នំកូលែនដើម្បីធ្វើការតស៊ូហើយក៏បានជួបនារីឈ្មោះឧត្តមស័កនិងបានយកគ្នាជាប្តីប្រពន្ធមុនឆ្នាំ1954នារីឧត្តមស័កត្រូវបានគេស្គាល់ថាជាប្រធានស្ត្រីរបស់ក្រុមនារីខ្មែរអិសរៈប្រចាំតំបន់ភ្នំកូលែនខេត្តសៀមរាបនៅសម័យនោះឧត្តមស័កមានរហស្សនាមជាស្ត្រីខ្លាំងពូកែស័ក្តិសិទ្ធិបាញ់មិនមុតដុតមិនឆេះហើយគាត់ពូកែត្រង់ថាគាត់មានកណ្ដាញ់នៅផ្នែកខាងក្រោមនារីឧត្តមស័កក៏ល្បីថាមានកន្សែងជូតមុខមួយនៅពេលយកកន្សែងមួយនោះមកជូតមុខ3ថ្ងៃជាប់គ្នាគឺបាញ់មិនមុតដុតមិនឆេះរយៈពេល3ខែតែបើយកកន្សែងជូតមុខ3ខែជាប់គ្នាគឺបាញ់មិនមុតដុតមិនឆេះរហូតដល់3ឆ្នាំឯណោះនៅពេលបានគ្នាជាប្តីប្រពន្ធហើយនារីឧត្តមស័កក៏បានការពារលោកដាបឈួនយ៉ាងខ្លាំងក្លាតែធ្វើឲ្យល្បីរន្ទឺថាដាបឈួនបាញ់មិនមុតដុតមិនឆេះដូចគ្នានៅតំបន់ភ្នំកូលែនដែលជាប្រៃទាហានអិសរៈលាក់ខ្លួនតស៊ូដាបឈួនបានគោរពព្រះអង្គជ័យព្រះអង្គចោមយ៉ាងមុតមលព្រោះថាព្រះអង្គជ័យព្រះអង្គចោមដែលបច្ចុប្បន្ននៅក្នុងក្រុងសៀមរាបកាលពីសម័យខ្មែរអិសរៈគឺគេយកទៅតម្កល់នៅឯឆ្លោកវាក្រោមបន្ទើមឆ្លោក6នាគុំបែងស្រុកបន្ទាយស្រីលោកអ្នកនាងកញ្ញាជាទីមេត្រីសូមអរគុណចំពោះការតាមដានទស្សនានិងស្ដាប់របស់លោកអ្នកនាងកញ្ញាសូមគោរពលា